ហើយមួយទៀតបងប្អូនមួយទៀតខ្ញុំមានមេទឹកថ្នាំនេះមួយចង់និយាយថាមេអាសិចតែហ្មងណាតែវាមិនមែនអាសិចយើងទូទៅទេ 98% វាប្រភេទអាសិចជំរាបសួរបងប្អូនជំរាបសួរនឹងហើយថ្ងៃនេះបាទចង់មកបង្ហាញម៉ាស៊ីនសង្គ្រោះអគុយបាទម៉ាស៊ីនជួសជុលអគុយហ្នឹងបាទស្រីថ្មីខ្ញុំក៏បានទើបតែធ្វើហើយបាទទើបតែតម្លើងហើយហ្នឹងហើយឥឡូវខ្ញុំមកតេស្តជាមួយអគុយនេះមួយបាទខ្ញុំតម្លើងហើយមួយមួយគឺខ្ញុំតេស្តបាទឲ្យអស់ចិត្តមួយថ្ងៃអីសិនបាទហ្នឹងហើយអូខេគឺមុខមាត់វាអញ្ចេះណាបាទអត់ទាន់បានវាយជាអសរវាយអីទេហ្នឹងហើយម៉ាស៊ីនប្រភេទនេះបាទវាខុសហ្នឹងហើយខុសផ្លាច់ពីម៉ាស៊ីនមុនបាទដែលខ្ញុំលក់ទៅហ្នឹងបាទឥឡូវខ្ញុំធ្វើឲ្យវាមើលទៅវាងាយប្រើការតែបំពាក់ទៅដោយឧបករណ៍ហ្នឹងចុងច្រើនជាងម៉ាស៊ីនមុនទៀតបាទហើយប៊ូតុងបាទខ្ញុំប្រើជាប៊ូតុងចុចវិញហ្នឹងហើយមានវ៉ូលីនបាទវ៉ុលអំពែតែមួយទេក្រៅពីហ្នឹងយើងបញ្ជាលើប៊ូតុងទាំងអស់នឹងហើយទុកតែតម្លើងហើយមិញនេះដែរយួរវាបាទបត់ឆ្វេងស្ដាំបានអូហ្នឹងហើយបងប្អូនហ្នឹងគឺសាកតម្លើងបាទតម្លើងមួយនេះហើយតេសហើយតើវាគុណភាពវាបែបណាហ្នឹងហើយខ្ញុំក៏បានត្រៀមអគុយបាទហើយមួយទៀតបងប្អូនមួយទៀតខ្ញុំមានមេទឹកថ្នាំនេះមួយចង់និយាយថាមេអាសិចតែហ្មងណាតែវាមិនមែនអាសិចយើងទូទៅទេ98% វាប្រភេទអាសិចអីសាល់ហ្វូរិកហ្នឹងហើយសាល់ហ្វូរិកនេះគឺយើងយកមកដើម្បីមកកែបញ្ហាអាគុយដែលថាបន្ទប់ណាអត់ពុះហ្នឹងហើយអាគុយជាទូទៅអាគុយខូចហ្នឹងវាមានបន្ទប់មួយឬពីរដែលអត់ពុះណាហ្នឹងហើយដែលវាអត់ពុះហើយអញ្ចឹងហើយយើងបាញ់ទៅដូចបងប្អូនយើងដែលថាគាត់យកម៉ាស៊ីនទៅហ្នឹងគឺហ្នឹងហើយគាត់មានវិធីកែច្នៃជាច្រើនយ៉ាងណាស់ដើម្បីឲ្យវាពុះក្នុងបន្ទប់ហ្នឹងដូចជាយើងបុកបកគោលទៅបាញ់ក្នុងបន្ទប់សិនអីចឹងអាហ្នឹងក៏វាយើងក៏ធ្វើបានដែរណាប្រភេទហ្នឹងតែវារៀងប្រើពេលវេលាដែរទម្រាំវាពុះបន្ទប់មួយហ្នឹងហើយទើបយើងចាប់បកគោលបោកដកដំណើរការជាមួយគ្នាហ្នឹងហើយបាទគឺហ្នឹងហើយទៅតែស្រាវជ្រាវមកទៀតណាបងប្អូនតែវាពេលយើងធ្វើការអញ្ចឹងយើងត្រូវពាក់ស្រោមដៃជាប់ណាការពារផងហ្នឹងហើយវាជាបើយើងវាស់ទៅបើយើងវាស់ជាប្រភេទបរតយើងយកមកវាស់ហ្នឹងគឺវាប្រៃមែនតើចង់និយាយថាបើប្រៀបធៀបដូចទឹកអាសិចហ្នឹងគឺវាប្រៃបាទវាប្រៃមែនតើវាអណ្ដែតបាទពួកអាពណ៌នេះលេខនេះអណ្ដែតដល់លេងហ្នឹងហើយវាមកវិញជាទូទៅទឹកអាសិចយើងអណ្ដែតមកទំពណ៌សហ្នឹងគឺល្អណាបងប្អូនហ្នឹងហើយបានខៀវបើបានមកប៉ះខៀវនេះបន្តិចទៀតហ្នឹងកាន់តែល្អមែនតើហើយជាទូទៅអាគុយមិនកាន់ភ្លើងគឺទឹកអាសិចយើងនៅរវាងពណ៌ក្រហមបន្ទប់បាទអត់ពុះបាទលេខទាំងអស់តែម្ដងហ្នឹងបងប្អូនតែទឹកអានេះ
មេចុងនិយាយថាមេសាន់ហ្វូរិកនេះសាល់សាល់ហ្វូរិកចឹងហ្នឹងបកកែភាសាអង់គ្លេសផងណាហ្នឹងហើយអូខេមើលទាំងអស់គ្នាទៅហ្នឹងហើយនេះបាទមេមេវាសម្រាប់ទៅទៅដាក់ក្នុងបន្ទប់ដែលដែលអត់ពុះបាទហើយខ្ញុំវាស់ទៅឃើញថាដាច់បាទដាច់មកត្រឹមនេះអញ្ចឹងវាវាប្រៃមែនតើហើយអញ្ចឹងយើងបូមយើងបូមដាក់បន្ទប់មួយណាដែលអត់ពុះអញ្ចឹងយើងបូមដាក់ឲ្យវាស់បដាលបូមដាក់ឲ្យវាស់បដាលឲ្យវាប្រៃដូចខ្ញុំធ្លាប់ប្រាប់ថាយកមេទឹកអាសិចឲ្យបានលេខ1300តែយើងរត់បានទេបាទតើរអាសិចលេខ1300យើងរកបានទេហើយអញ្ចឹងយើងខ្ញុំទៅតែស្រាវជ្រាវឃើញថាប្រភេទនេះវាជាតិគីមីប្រភេទមួយបាទវាប្រហែលជាបងប្អូនជាមួយមេទឹកអាសិចដែរអញ្ចឹងហ្នឹងហើយវាតកូលវាជាមួយទឹកអាសិចហ្នឹងហើយបាទជាទូទៅគេយើងយកទៅលាយជាមួយទឹកប្រសាទវាធ្វើជាទឹកអាសិចក៏បានដែរតែអានេះវាចង់ខ្ញុំចង់និយាយថាមិនថាវាមិនមែនមេអាសិចដែលយើងទៅលាយចាក់អគុយទូទៅទេអានេះវាប្រភេទពិសេសជាងនឹងតិចទៀតបាទនេះគុណភាពវាបាទ 98% ហ្នឹងហើយគឺវាខាប់មែនតើបាទវាមេសុតសុតតែហ្មងណាបងប្អូនហើយខ្ញុំក៏ត្រៀមទឹកអូខេនិយាយហាងច្រើនបងប្អូនយើងគាត់ប្រាប់ថាខ្ញុំត្រៀមទឹកមកលាងដៃទឹកគឺទឹកស្អាតយើងហ្នឹងបាទទឹកស្អាតយើងហ្នឹងបាទពេលយើងប៉ះវាគឺវាប្រៀបធៀបដូចទឹកអាសិចចាពេលយើងប៉ះដៃប៉ះស្បែកហ្នឹងយើងលាងទឹកបាទយកដៃលាងទឹកអូខេហ្នឹងហើយខ្ញុំធ្វើមិនមុនបាទអាមិញមកនិយាយពីរឿងម៉ាស៊ីននេះណាបាទមកតេស្តម៉ាស៊ីននេះហ្នឹងហើយខ្ញុំបានធ្វើអីរួចរាល់អស់ហើយហ្នឹងហើយហើយយើងវាស់បាទ CCA អាគុយសិនហ្នឹងហើយយើងវាស់ CCA អាគុយសិនបាទដៃម្ខាងកាន់កាមេរ៉ាម្ខាងការវាក់តែអង្កលនេះទីមកនឹងហើយខ្ញុំវាស់ CCA អាគុយបាទតើវាខ្ញុំបានអាគុយមួយនេះខ្ញុំបានតេសបាទតម្លើងម៉ាស៊ីនតម្លើងអីខ្ញុំតេសមកអាគុយនឹងវាចុងល្អបាទហើយអញ្ចឹងណាបាទមើលឃើញណាបងមើលឃើញខ្ញុំដាក់អញ្ចេះហ្មងតានឹងហើយឥឡូវខ្ញុំដាក់ម៉ាស៊ីនបាទ Voss CCA នេះខ្ញុំដាក់កន្ទុង507ណាឲ្យវាលើសបាទវាលើសកម្លាំងអគុយពួកអគុយនេះប្រហែលជា400ជាងបាទអូខេខ្ញុំដាក់ប្រភេទអគុយទឹកចុះដាក់ជ្រុងនេះហ្នឹងហើយអឺដល់ហើយកាមេរ៉ាបាទអ្នកនេះឃើញលោតផ្លិតនេះគឺប្រភេទអគុយទឹកណាបាទវាសេថា EFB ហ្នឹងហើយឥឡូវបាទយើងអ៊ីនទ័រវាទៅបាទអ៊ីនទ័រមួយអញ្ចឹងទៅវាលោតអាកន្លែងសញ្ញា CCA ឃើញទេបងប្អូនអាកន្លែងសញ្ញា CCA នេះឲ្យយើងស្រេបាទស្រេខ្ទង់ចប់ហ្នឹងហើយឲ្យយើងស្រេបានហើយតែអញ្ចឹងយើងមិនស្រេទេខ្ញុំដាក់500ចុះឲ្យអ៊ីនទ័រមួយទៀតទៅបាទអ៊ីនទ័រមួយទៀតទៅវាស្កែនហើយអូ IR វាសេថា IR នេះបងប្អូន IR នេះគឺគុណភាពដែលថាផ្លាកវាឆ្លងចរន្តគ្នាណាវាឆ្លង18មីលីអូមហ្នឹងហើយ18មីលីអូមហើយចុចចុះមក
បាទកដានេះវល់បាទវល់វាហើយអញ្ចឹងនេះវល់បានតែ 70% ទេ12វល់ហ្នឹងហើយហើយយើងចុះមកទៀតមកអានេះ CCA វាហ្នឹងហើយ165 CCA ឥឡូវណាអាគុយហ្នឹងហើយឥឡូវយើងដឹងហើយបាទវាស់ទឹកសិចមកសំវាស់បន្ទប់នេះចោះបាទយើងនេះច្រើនណាស់បាទទឹកសិចលេខពណ៌ក្រហមពាក់កដាហ្នឹងបងអ្នកពាក់កដាអូខេវាស់ត្រុសត្រុសបាទវាមិនខុសគ្នាប៉ុន្មានទេហ្នឹងហើយបាទពាក់កដាដូចគ្នាពាក់កដាក្រហមវាយ៉ាប់បន្តិចហើយណាបាទប៉ុណ្្នឹងសិនចុះហ្នឹងហើយហើយខ្ញុំយកមកដាក់ក្នុងនេះកុំឲ្យវាស្រកអូខេហើយមុននឹងយើងចាក់ទឹកនេះគេឲ្យយើងនឹងបាញ់បាទជួសជុលវាសិនបាទបាញ់ជួសជុលសិនជាមួយម៉ាស៊ីនបាទយើងជួសជុលវាសិនទៅហ្នឹងហើយជួសជុលទៅថាបន្ទប់ផ្សេងផ្សេងនេះយើងឃើញថាវាឡើងអស់ហើយទឹកអសិចនឹងវាប្រៃអស់ហើយបាទវាពុះអស់ហើយហើយមានបន្ទប់ណាមួយវាអត់ពុះវាអត់ពុះសោះហើយទឹកអសិចនឹងសាប00ធ្លាក់ក្រហមលិចក្រហមអញ្ចឹងយើងចាក់អានេះចូលបាទចាក់អានេះចូលទៅវាឆាប់ពុះវិញហ្នឹងហើយហើយចាក់អានេះបញ្ចូលហើយបើអត់ពុះទៀតបើអត់ងើទៀតអាបន្ទប់ហ្នឹងវាចប់តែហ្មងហ្នឹងបាទតែភាកច្រើនបាទអាគុយអាយុប្រហែលជា3ឆ្នាំចុះមកគឺចាក់ទៅវាពុះវិញបាទវាពុះវិញតាមការខ្ញុំដូចថាខ្ញុំបានដកវិសោធន៍មកខ្លះខ្លះហើយបាទក្នុងប្រហែលថ្ងៃនេះបាទឥឡូវដើមសិនតែម្ដងបាទវិញសិននេះវាពិសេសត្រង់ថាវាអូតូណាយើងមូលមិនខ្ចីក៏ដែរណាអូខេខ្ញុំបើកសិនហ្មងទៅហ្នឹងហើយហើយខ្ញុំដាក់ត្រង់ប្រភេទថ្មីបាទអានេះប្រាប់ wall ដាច់ស្រេចហ្មងដាច់បន្លាយគ្នាមុនខ្ញុំដាក់ wall ផង ampere ផងហើយ ampere យើងមិនបាច់ដាក់ធ្វើអីនំតែយើងវែកណាយើងឆ្ងល់ណាហើយតែអញ្ចឹង ampere វានៅនេះវិញបាទ ampere នៅនេះ wall នៅនេះបាទស្រួលបំផុតហើយអូខេខ្ញុំបើកម៉ាស៊ីនហើយខ្ញុំចាប់ទៅគៀបមកខាងសិនបាទមកខាងណាក៏ដោយបាទខ្ញុំប្រាប់ជារឿយៗហើយបាទធ្វើវីដេអូប្រាប់ជារឿយៗការពៀគឺវូលីនពួកនេះបាទវូលីននេះយើងកុំអាបាទហើយតែអញ្ចឹងអត់ទាន់មានអំពែឡើងទេហើយតែអញ្ចឹងមុនយើងបើកវូលីនយើងគោះបាទយើងចាប់មកខាងហើយអញ្ចឹងយើងគោះសិនបាទថាយើងចាប់ខុសវាបែកការភ្លើងណាហើយតែចេះអត់អីទេមានន័យថាត្រូវហើយអូខេរួចទៅវាប្រាប់បលអគុយបងប្អូនហ្នឹងហើយក្នុងខណៈពេលដែលថាយើងអត់ទាន់តម្លើងវូលីនទេណាវាប្រាប់បលអគុយហ្នឹងហើយបើយើងតម្លើងវូលីនទៅអំពែវាចេញពីសិនមកគឺវាចូលថាអគុយហ្នឹងវាឡើងវាចូលវាឡើងណាហ្នឹងហើយហើយបាទចាំមើលខ្ញុំតម្លើងមកបាទខ្ញុំតម្លើងវូលីនមកយើងតម្លើងមិនក្តោះក្តោះតម្លើងតែឲ្យដល់ក្តោះឲ្យកប់ក្តោះវានៅតំណឹងទេវាអូតូបងប្អូនអូតូតាមខ្នាតអាគុយហ្មងបាទអាគុយតូចវាអូតូបន្តិចទៅបាទអាគុយតូចវាឡើងត្រឹម3 4អំពែអីចឹងទៅតែអានេះអាគុយប្រហែលអាគុយគេប្រាប់ថា100អំពែណាខ្ញុំគិតថា10បាទបាញ់ទៅ10អំពែនេះគឺវាសមរម្យហើយហ្នឹងហើយហើយបាទពូតុងពណ៌ក្រហមបាទយើងផ្លាស់ម៉ូតវា
ចាំមើលម្ជុលបើមិនសិនវាធ្វើការមកគឺវាម្ជុលវាញាក់តាមអញ្ចឹងបាទផ្លាស់ដៃបន្តិចកាន់កាមេរ៉ាដៃខាងយូរទៅវាហឹងរយដៃហើយខ្ញុំចិច1កែដៃវាធ្វើការបងប្អូនមានលឺសំឡេងដែរលឺសំឡេងអគុយធ្វើការដែរវាលឺក្នុងអគុយមិនសិនវាធ្វើការវាបាញ់ទៅបងប្អូនចាក់ដើមពុះបាទហើយចូលខ្ញុំ zoom ឲ្យមើលបន្តិចបាទចាក់ពុះណាស់មិនមែនពុះវាសាកដៅទេណាមិនមែនទេគាត់នឹងចាក់មិនសិនវាពុះហ្មងអូយដល់ហើយកាមេរ៉ាអត់ចាប់នេះឃើញពុះហើយបាទយើងគាត់តែឃើញពុះបាទឃើញពុះតែកាមេរ៉ាវាចាប់អត់ច្បាស់សោះនឹងឲ្យប្រើកាមេរ៉ាអញ្ចឹងបើថាយើងប្រើទូរស័ព្ទខ្ញុំត្រូវទាញរូបពីទូរស័ព្ទទៅកុំព្យូទ័រទៀតនឹងហើយតែនេះយើងចូលទៅកុំព្យូទ័រកាត់តហ្មងនឹងហើយយើងងាយជាងហើយម្យ៉ាងទៀតកាមេរ៉ាវាគុណភាពល្អជាងយើងប្រើទូរស័ព្ទថតណានឹងហើយតែវាមានចំណុចខ្លះវាថតឲ្យខ្លាំងដូចនេះអញ្ចឹងវា zoom អត់ដល់ក្នុងណាបាទអូខេនឹងហើយគាត់នឹងដឹងថាពុះបានណានឹងហើយពិបាកអឺខ្ញុំស៊ូមចេញសិននឹងហើយមើលសិនបាទវាធ្វើការឥឡូវយើងចុចទៀតអូផ្លិចប្រាប់អាបូតុងពណ៌ខ្មៅនេះឲ្យបន្ថែមល្បឿនរបស់វាហ្នឹងហើយយើងចុចបាទឥឡូវយូរទៅណាបាទឥឡូវវាញាក់អីវិញហើយយើងចាច់ទៅចាក់តែយើជុំរបស់វាហ្នឹងហើយអឺនឹងគិតថាយើប៉ុណ្ណឹងចុះហើយយើងផ្លាស់បាទផ្លាស់ទៀតផ្លាស់ម៉ូតទៀតបាទចាស់ចុចទៅណ៎អានេះចូលក្បួនញីបាទតាញីអញ្ចឹងវាលឺអាគុយវាលឺផ្សេងបានដែរលឺប៉ាក់បងប្អូនមើលពុះហ៎មើលពុះហ៎ចាំមើលអត់ឃើញអូស្ដាយដល់ហ៎ដាក់កាមេរ៉ាចិត្តហ្នឹងអាពុះយកទៀតមកត្រូវលេនកាមេរ៉ាទៀតបាទអគុយអត់ក្ដៅទេអគុយយកពុះដោយសារចរន្តវាមានហឺតបាទលាយហឺតទៅជាមួយដែរយកពុះដោយសារវាទៅជំរុះបាទជាតិកមោចិត្តស្នំដែលចាប់នៅផ្លាក់អគុយនឹងឯងហើយវូលីននេះដូចខ្ញុំប្រាំអញ្ចឹងបាទយើងមួលឲ្យតែលើសពីវាអូតូអញ្ចឹងដល់តែយើងបិទអស់ទៅវាធ្លាក់ហើយអញ្ចឹងណាហើយតែចិត្តតម្លើងមកប៉ុណ្ណឹងបាទប៉ុណ្ណឹងវាដល់ហើយវាឡើងហើយតែមួលបន្ថែមទៀតយកទៅទេវាអូតូនៅនឹងបាទយើងមួលបើលើសវាបន្តិចទៅនឹងអូតូវល់អូតូអីទាំងអស់ហើយចុចផ្លាស់ទៀតបាទអានេះញាក់ខ្ញាក់បាទនេះទៀតហើយចង់និយាយថាបងប្អូនយកទៅហ្នឹងយើងទៅស្រាវជ្រាវមើលយើងប្រើអាម៉ូតណាស្ទេបណាដែលថាវាអគុយឆាប់ពុះបាទអត់មានបញ្ហាទេធ្វើឲ្យលេងហ្មងឲ្យសាបច្ចេកទេសរបស់យើងទៅ
ហ្នឹងហើយចុចមើលទៅហើយដូចអានេះវាចេះចេះចឹងទៅវាញាក់វល់វល់អានេះញាក់វល់ទៅយើងចុចចុចផ្លាស់អាស្ពីតវាទៅវាទៅជាងាយអីវិញចឹងណាបាទឥឡូវយើងទៅចុចចុចទៀតទៅណាមើលដែរបងវិញបាទហាក់ខ្លះទៀតអានេះលាន់នៅក្នុងអាគុយហ្នឹងជួយតែហ្មងអូពុះសាហាវហ្នឹងបងអឺធ្វើមកចេះធ្វើមកចេះពូសាហាវណាងអាចាំខ្ញុំតម្លើងរូបភាពតូចនៅជ្រុងវីដេអូអីមើលទៀតណាបាទពូយើងប្រើកាមេរ៉ានេះវាថតអត់ដល់ក្នុងអញ្ចឹងចាំខ្ញុំយកអាកាមេរ៉ាទូរស័ព្ទហ្នឹងបាទបាទ iPhone 14 Pro Max ហ្នឹងវាទាញបានល្អហើយវាចាប់រូបភាពពេលកន្លែងងឹតបានល្អបាទហើយខ្ញុំចាំខ្ញុំដាក់រូបភាពកន្លែងជ្រុងបាទជ្រុងត្រង់ខាងលើនេះឲ្យមើលហ្នឹងហើយហើយខ្ញុំគិតថាខ្ញុំតេសបាទតេសធ្វើអាគុយនេះថ្ងៃហ្នឹងឲ្យបានភាគរយឡើងតែម្ដងហើយតែអញ្ចឹងអាគុយនេះវាពុះស្មើគ្នាចាប់ដើមនេះវាពុះស្មើគ្នាហើយហើយខ្ញុំចាំមើលថាពេលចុងក្រោយខ្ញុំងាប់ប្រហែលជា1ម៉ោង2ម៉ោងអីបើបន្ទប់ផ្សេងគេពុះល្អហើយហើយនៅមានបន្ទប់ខ្លះខ្សោយតែអញ្ចឹងយើងវាស់ទៅអាសិចទៅយើងដឹងហើយហ្នឹងហើយហើយតែអញ្ចឹងខ្ញុំចាក់ទឹកថ្នាំនេះទៅបាទយើងនិយាយខ្លីៗទឹកថ្នាំចោះបាទខ្ញុំចាក់ទឹកថ្នាំនេះចូលទៅបន្ទប់ហ្នឹងបាទដូចជាទឹកអាសិចវាសាបជាងគេបើយើងចាក់ឲ្យវាឡើងមកតែចាក់ទៅវាឡើងមកប្រៃបាទប្រៃដូចបន្ទប់ផ្សេងផ្សេងដែរហ្នឹងហើយតែអញ្ចឹងយើងគៀបងាស់វាទៀតបាទ CCA អត់ទាន់ឡើងតាមដូចថាយើងពេញចិត្តទេយើងទៀងភ្លើងចឹងទៀតបាទនេះជាក្បួនងាយបំផុតហើយមានប្រសិទ្ធភាពបំផុតហ្នឹងហើយក្បួនហ្នឹងណាយើងងាស់បាទយើងងាស់ទៅរួចទៅបើថាបន្ទប់ណាអត់ពុះយើងចាក់អាទឹកថ្នាំនេះទៅហ្នឹងហើយចាក់ហើយនៅតែពុះទៀតយើងបាញ់មកបន្ទប់ហ្នឹងឯងបាទវិធីចុងក្រោយបាញ់ដែរហ្នឹងចាក់មកបន្ទប់បាញ់យកជុលមានជុលនេះបាទចាក់ក្នុងមកបន្ទប់ឬពីបន្ទប់ដែលអត់ពុះហ្នឹងបាញ់ឲ្យវាពុះសិនទៅបាទក្នុងខណៈដែលថាយើងចាក់ទឹកថ្នាំហើយវានៅឌឺទៀតណាហ្នឹងហើយហើយយើងងាស់វាអញ្ចឹងទៅឃើញថាភ្លើងវាមកហើយភ្លើងវាពេញហើយអាគុយប៉ុណ្ណេះភ្លើងវាដល់3វ៉ុលហ្នឹងបងហើយ13វ៉ុលយើងវាស់ CCA ទៅវា CCA អត់ឡាយអត់ទាន់ខ្ពស់ហើយតែអញ្ចឹងវាចាល់វ៉ុលវាចាល់ហ្នឹងបងវ៉ុលអាគុយវាឡើងហើយវាចាល់តែអញ្ចឹងវាអត់ចូលចរន្តវាអត់ចូលទៅទៀតទេវាស្តុបទំនឹងហើយហើយតែអញ្ចឹងយើងដកភ្លើងចេញទៀតបាទដកភ្លើងចេញឲ្យអស់ទៅឲ្យអស់វាអាគុយទៅយើងងាស់ថាថ្មីណាអាងាស់ហ្នឹងឲ្យទៅអាសិចវាពុះចន់ចន់ដងអញ្ចឹងណាហើយតែអញ្ចឹងអាគុយល្អវិញហើយ CCA បានវិញហើយធ្វើតាមដល់អត់ខុសទេបងប្អូនហ្នឹងហើយពូខ្ញុំនឹងកាត់ដល់វិសោធច្រើនហើយដល់ថ្នាក់ខ្ញុំតម្លើងម៉ាស៊ីនហើយគឺចង់និយាយថាក្រោយៗនេះខ្ញុំដល់វិសោធច្រើនមែនតើបងមិនចង់ជួចអាគុយ